បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទណែសូមស្វាគមន៍មកកាន់កៅតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃដែលពុកម៉ែបងប្អូនយើងតែងតែហៅថាឆ្នោតយួនឆ្នោតយួនណាណាបាទឃើញថាបាទថ្ងៃថ្មីគឺបានឈានចូលមកដល់ទៀតហើយសម្រាប់ថ្ងៃ16ខែ6មួយឆ្នាំ2026ណាកតុយ6ទាំងអស់បាទបាទណែឯមានក៏បានត្រៀមលេខតម្រុយថ្មីដូចគ្នាផងដែរណាដើម្បីមកចែកជូនដល់ពុកម៉ែបងប្អូនយើងបានយកទៅកម្សាន្តលេងណាបាទសម្រាប់ថ្ងៃចាស់វិញគឺថាមានឲ្យពុកម៉ែបងប្អូនយើងបាទគឺថាកឡាប់កាប់ផ្ងាតែម្ដងបាទត្រឡប់ចុះត្រឡប់ឡើងវិញហ្នឹងឯងបាទ72មក27ត្រឡប់ចុះត្រឡប់ឡើងវិញហ្នឹងឯងបាទអញ្ចឹងសម្រាប់បាទពីរលេខនៅថ្ងៃថ្មីណាពុកម៉ែមុនយើងបាទពីរលេខនៅថ្ងៃថ្មីបាទថ្ងៃថ្មីប៉ះថ្ងៃអង្គារទៀតអីបាទមានឲ្យពុកម៉ែបងប្អូនយើងណាបាទកតុយ6ច្រើនណាបាទណែមានឲ្យ36បណ្ដោយបាទចឹងសម្រាប់ក្របទី2របស់យើងនេះមានឲ្យពុកម៉ែបងប្អូនយើងណាបាទ02ណែបូករួមនឹងក្របទី3ផងដែរណាក្របទី3កើតមានឲ្យពុកម៉ែបងប្អូនយើងបាទលេខ74បាទហើយនឹងក្របចុងក្រោយរបស់យើងគឺមានឲ្យលេខបាទបាទ91ណាបាទ91ណែចឹងសម្រាប់ពីរលេខពុកម៉ែបងប្អូនយើងយកទៅកំសាន្តលេងក៏កុំភ្លេចណាចាក់គុណត្រឡប់ឬក៏ឡើងបលេខចុះមួយលេខផងណែបាទចាសម្រាប់3លេខវិញបាទ3លេខកើតមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទបាទ394បាទមកគ្រាប់ទៀតគឺអត់មានឲ្យពុកម៉ែបងប្អូនយើងណាបាទ206ផងដែរនឹងសម្រាប់3លេខបាទយកទៅកំសាន្តលេងក៏កុំភ្លេចបាទលេងគុណត្រឡប់ហ្នឹងណាបាទឆ្លាស់លេខណាពុកម៉ែបងប្អូនយើងបាទលេខឆ្លាស់លេខបាទកុំលេងត្រង់ពេកណាលេងត្រង់ប្រយ័ត្នស្ដាយណាបាទជាមួយនឹងខ្ទង់អូសផងដែរណាខ្ទង់អូសគឺអត់មានឲ្យលេងនៅខ្ទង់30ទៀតហើយបាទ30ទៀតហើយបាទមកគ្រាប់ទៀតគឺអត់មានឲ្យលេងចិត្តណាបាទ30ចិត្តណាពុកម៉ែបងប្អូនយើងស្រឡាញ់ខ្ទង់ណាអូសនៅខ្ទង់ហ្នឹងបាទលេងបានគ្រប់ប៉ុស្តិ៍តែម្ដង A B C D ណាបាទអូសដល់ហូទៀតក៏បានដែរបាទណែអញ្ចឹងសម្រាប់លេខតម្រុយនេះពុកម៉ែបងប្អូនយើងបាទមានក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាណាសំណាងល្អបាទយកទៅផ្សងសំណាងក៏ហេងហេងមកចូលចូលចំចំទាំងអស់គ្នាតែម្ដងបាទហើយមួយទៀតពុកម៉ែបងប្អូនយើងណាបាទមានក៏សូមចាត់ជាលើកចុងក្រោយម្ដងទៀតកុំភ្លេចជួយចុចមេដៃមេជើងហើយចុច Subscribe ដែលយើងហៅថាជាវជូនមកកាន់ Channel មានម្នាក់មួយម្នាក់មួយផងបាទណែចាមានក៏សូមគោរពលាណាពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតបាទមានសូមអរគុណណាបាទសូមគោរពលា។